ជីវិតមិនបានទាមទារឲ្យយើងល្អឥតខ្ចោះនោះទេវាគ្រាន់តែទាមទារឲ្យយើងរស់នៅដោយស្មោះត្រង់ខិតខំប្រឹងប្រែងនិងមិនបោះបង់ក្តីសង្ឃឹមមនុស្សជាច្រើនធ្វើឲ្យជីវិតខ្លួនឯងពិបាកដោយសារគិតច្រើនពេកបារម្ភពីរឿងដែលមិនបានកើតឡើងនិងប្រៀបធៀបខ្លួនឯងជាមួយអ្នកដទៃតាមពិតទៅសេចក្តីសុខមិនស្ថិតនៅលើការមានទ្រព្យសម្បត្តិច្រើនឬការរស់នៅដូចអ្នកដទៃឡើយសេចក្តីសុខកើតចេញពីការពេញចិត្តនឹងអ្វីដែលយើងមាននិងការថែរក្សាមនុស្សដែលស្រឡាញ់យើងនិងការរស់នៅដោយចិត្តស្ងប់ស្ងាត់រាល់ថ្ងៃដែលយើងភ្ញាក់ពីដំណេកគឺជាឱកាសថ្មីមួយចូលញញឹមឲ្យបានច្រើនធ្វើអំពើល្អឲ្យបានច្រើនអភ័យទោសឲ្យបានច្រើននិងកុំយករឿងតូចតាចមកធ្វើជាបន្ទុកក្នុងចិត្តពេលអ្នករៀនបោះចោលអ្វីដែលមិនចាំបាច់ជីវិតនឹងកាន់តែស្រាលនិងមានន័យជាងមុនសូមចងចាំថាជីវិតគឺសាមញ្ញកុំឲ្យការគិតហួសហេតុឬការ